សួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះគឺខ្ញុំមកចាប់ពីរបៀបមើលត្រីបាទនេះគឺកូនត្រីខ្ញុំបាទគឺពិតជាស្អាតមែនតើបាទនេះគឺត្រី7ពណ៌ទេបាទគឺច្រើនបាទច្រើនមែនតើនេះគឺជាត្រី7ពណ៌ទេបងប្អូនចង់បានគឺជួយចង់បាន chat មកហើយគឺជាត្រីក្រឹមប្រៃរបស់ខ្ញុំបាទដែលខ្ញុំបានឃ្លុំវាបានមួយថ្ងៃបាទខ្ញុំធ្វើការរុំស្គុតខ្មៅដើម្បីកុំឲ្យវាមើលឃើញណាបាទមួយនេះបាទមួយនេះហើយធ្វើការបើកមួយសិនបើកមកបាទហើយគឺហើយខំឃ្លុំនេះអូនេះខ្មៅងប់ដល់ហ្នឹងបាទគឺខ្ញុំឃ្លុំនេះគឺខ្មៅហ្នឹងបាទនេះនេះវាកណាបាត់ទេបាយនេះអូនេះវាទីកំឃ្លុំអីឡើងទីកំឃ្លុំទីកំប្រៃយើងទូទៅគាត់ខ្ញុំគេហៅថាយើងទុកវាដើម្បីវាចូលរឿងខ្លាំងណាមិនលក្ខណៈថាចូលខ្លាំងវាអ្នកគឺខ្មៅរនអាខំនេះគឺខ្មៅមែនទេខំនេះបាទស្អាតណាខំនេះគឺខ្មៅហើយខ្ញុំដាក់វាក្នុងហ្នឹងបាទមើលទៅវាហើយបាននៅបានធំដែរបងប្អូនហើយវីដេអូខ្ញុំមានប៉ុណ្្នឹងទេបាទគ្រាន់ខ្ញុំគ្រាន់ជិះមកបកស្រាយប្រាប់ពីរបៀបធ្វើត្រីក្រឹមចូលខ្លាំងនេះគឺត្រីក្រឹមខ្ញុំដែរបាទនេះនេះញីញីវីដេអូញីខ្ញុំប្រាប់ពីរបៀបមើលត្រីញីខ្ញុំប្រាប់ហើយវីដេអូហើយវិញគឺឈ្មោះសៀមនេះគឺសៀមហើយវិញគឺភ័យនេះហើយគឺរបៀបឃ្លុំនេះគឺក៏ស្អាតដែរបាទបាទបាទសៀមនេះវិញគឺគីឡូធំមែនតើនេះនេះសៀមនេះគីឡូវាធំមែនតើបាទខ្ញុំចាប់ឲ្យមើលបាទលេងចាប់ឲ្យមើលបងគឺប្រពន្ធចូលប្រពន្ធលក្ខណៈជុំមកដៃឆ្អយបាទឥឡូវចាប់ឲ្យមើលយ៉ាកុំវាក់ចាប់ដៃបាទនឹងលោតសាហាវណាគីឡូធំបាទនេះគឺជាគីឡូធ្ងន់ណាយ៉ាគីឡូធ្ងន់អាហ្នឹងធំមែនតើបាទសៀមអូវាធ្ងន់មែនតើបាទនេះវិញគឺញីឥឡូវខ្ញុំដកញីមើលមើលទៀតខ្ញុំនេះខ្ញុំចង់មកប្រាប់ទាំងអស់មកចានេះគឺញីបាទនេះញីខ្ញុំអត់ថតខ្ញុំអត់ចាប់ទេបាទឲ្យបងប្អូនមើលក្នុងវិញនេះបាទនេះត្រីក្រមញីមកវឌ្ឍនាវរីហើយត្រីខំនេះគឺពណ៌វាស្អាតទេបាទពណ៌វារឿងស្លេកស្លេកនេះនៅក្រោមមកត្រីខំញីត្រីខំញីនេះអឺហើយយ៉ាងនេះខ្ញុំចាប់បងប្អូនអាគីឡូធ្ងន់មួយទៀតបាទគឺប្រៃអាហ្នឹងគីឡូធ្ងន់មែនតើគីឡូវាគឺធ្ងន់ដែរបាទធ្ងន់ជាងគេបាទប្រៃគឺមានតែវាមួយធ្ងន់ជាងគេគីឡូវាយ៉ាគីឡូប្រៃគឺធ្ងន់យ៉ាស្លាប់ប៊ីបិទលេចបាត់គឺប្រៃមួយគឺគីឡូធ្ងន់ណាស់បងប្អូនដែលបានមើលឃើញវាគឺធ្ងន់នេះនេះនេះអាឡងគឺទុកម្នាក់ឯងទេបាទ1គីឡូវាបាទគឺសាញតែម្នាក់ឯងទេបាទនេះខ្ញុំប្រាប់បងប្អូនដែរថាគីឡូធ្ងន់ជាងគេអូបើកបោដូចកដោទេបាទតែមួយបងប្អូនមើលអាហ្នឹងសិតតែប្រហាត់បងប្អូនសិតតែហៅគ្រូហៅអីមកប្រហាត់ដេញទឹកដេញអីបងប្អូននេះគីឡូវាណាវាទៅណាបាត់ហើយនោះនោះនោះវានៅក្រោមអូអាហ្នឹងខ្លាំងណាគីឡូធ្ងន់បងប្អូនញើចាប់មើលតែចាប់បងអាហ្នឹងរបស់គេប្រកួតខាត់ទឹកខ្លាំងវារៀងលក្ខណៈថាចងល់ណាយើងចាប់ទេព្រោះចិត្តដងថ្ងៃត្រូវប្រកួតអីយើងខ្ជិលចាប់ដាក់ឲ្យតែចំណីប្រហាត់នេះវាចេះខំមកយកតានេះមកនេះអ៊ូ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 ឃើញអ៊ូឃើញអ៊ូអូហ្នឹងខ្លាំងណាអ៊ូអ៊ូអ៊ូបាទឥឡូវនេះគឺវីដេអូយើងមានតែប៉ុណ្្នឹងទេបងប្អូនណាដែលចង់បានត្រីក្រឹមកុំភ្លេចជួយ chat នេះ page ខ្ញុំផងហើយ page ខ្ញុំមិនមែនលក់ត្រីក្រឹមទេបាទគឺលក់ទាំងលក្ខណៈថាត្រី7ពណ៌ត្រីតាំងផ្ទះតាំងអីចឹងណាឥឡូវមើលឲ្យលើមើលខាងលើមិនលក់តាំងពីចកទេបាទគឺជាអែមែនតើហើយចកនេះគឺ3000បាទ3000ហើយកូនត្រីបាទឥឡូវចាប់ក្បាយមើលបាទបាទនេះខ្ញុំ review ប្រាប់ថាបើអាមួយនេះវិញគឺវាគីឡូធន់យ៉ាងនេះបាទគីឡូធន់យ៉ាងនេះហើយគីឡូធន់យ៉ាងនេះវាចូលទៅខ្ញុំដាក់ឲ្យវាអួតឯងព្រោះអីវាអួតតែអួតគូលុតចេញម្ដងហក់ចូលខំហ្មងហើយនិយាយលេងណាបាទហានេះវិញគឺជាទឹកដេញបាទយើងដាក់ត្រីចូលនឹងគីឡូនេះមកយើងកោទឹកមកគឺវាដេញតែម្ដងបាទយើងកោចេះគឺវាលក្ខណៈថាវាដេញណាព្រោះដេញវាចុកខំដេញវាចុកខំដេញវាចុកខំហើយមានទាំងលក្ខណៈថាឈប់អឺផ្លេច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  review អានេះគឺសៀមគឺខ្លាំងដែរបាទអូអាហ្នឹងញាក់សិតដែរបាទពីមុនគឺគីឡូធ្ងន់បាទអាហ្នឹងគឺគីឡូធ្ងន់ទេតាយ៉ាបាក់អីអូអានេះគីឡូធ្ងន់ទេតាបងតែបើកឲ្យមើល។ គីឡូក្នុងនេះដែរនេះចាប់ឲ្យមើលឥឡូវចាប់ឲ្យមើលបងធំទូចពេកចាប់ចូលបានចាប់ស្រាស្រាទេចាប់ស្រាទេចាប់ក្នុងនេះបាទនេះគឺធំណាស់អូខ្មៅអានេះគឺធំបើអានេះគឺបើខ្ញុំតាមខ្ញុំលក់គឺលក់70000 70000ណាកន្លែងហ្នឹងគឺមិនមែនលក់កន្លែង4000 5000ទេបើគឺលក់កន្លែងតែពី50000ឡើងមិនមែនលក្ខណៈថាពីព្រោះស្ទើរតែប្រហាត់ហើយមានគ្រូអីច្រើនច្រើនមានអ្នកហើយមិនប្រកួតដូចលក្ខណៈថាប្រកួតដូចក្មេងចូលតាមស្រុកដាក់កែវដាក់អីណាគោគឺចូលនៅសៃវៀនណាបងប្អូនអាសៃវៀនត្រីគេគេមានលក្ខណៈថាអ្នកមើលច្រើនណាគឺលក់ចាប់ពី70000 50000ឡើងច្រឡំ70000ហើយតម្លៃវាគឺធូរថ្លៃបំផុតឯ50000ហ្នឹងអត់ថ្លៃហ្មងទេបើបងប្អូនទិញនៅកន្លែងគេមើលសាកគិតមើលតម្លៃគេគេលក់ប្រហែលហ្មងអឺ6 7 80000ឡើងហ៎កន្លែងខ្ញុំលក់តែ50000ចុះនេះហាប្រើ5 60000ហ្នឹងគឺអត់ចូលអីហងទិញសល់ពីគេដែរបាទតម្លៃក្នុងធូរនេះវិញគឺ50000ដែរហើយ576,000 576,000គឺស្អែកអ៊ីនស្អែកខាងស្អែកគេឡើង6000ឯងបាទនេះវិញគឺប្រហែល90000តែគេថា90000ណារីមស្ទ័របាទរីមស្ទ័រដែរ90000គឺអាប់អីបាទ90000នេះគឺប្រកួតបាន5ដងរីឯអា60000ខាងស្អែកនេះប្រកួតបាន3ដង3ដងគឺបានពៀនចំនួន2ដងចាញ់ម្ដងអានេះវិញបាន5ដងបានពៀន3ដងឈ្នះ2ដងឈ្នះ2ដងហ្នឹងគឺលក្ខណៈបានលុយមិនបានពៀនទេអានេះវិញគឺប្រកួតបានអូអានេះជំនាន់ដើមចាស់ហ្មងប្រកួតបានឡើងជិត50ដងនេះបានពៀនឡើងជិតប្រហែលច្រើនណាស់បានពៀនប្រហែល25ហ៎ម៉ាហ្នឹងគឺឈ្នះដែរគ្រាន់តែចាញ់2ចាញ់2 3អានេះគឺគេថាវាចេះលោតទេថាបាទនេះវិញអានេះក្លោស្ងួនជាងគេបាត់តែនិយាយគ្រាន់តែគាត់ថាឯងមើលក៏ដឹងថាទាយមើលក៏ដឹងថាបាទនិយាយរឿងក្លោស្ងួនគាត់តែមើលថាគ្រាន់ខ្ញុំនិយាយប្រាប់វីដេអូតាំងពីដើមវីដេអូមិនថាក្លោស្ងួនគ្រាន់តែមើលក៏ដឹងថាតម្លៃថ្លៃដែរគិតមើលតម្លៃប៉ុន្មានដឹងណាគេទីដឹងខមមិនមកខ្ញុំប្រាប់ចុះក្បាច់ឯងខមមិនញ៉ៃញ៉ៃឯងតម្លៃវាគឺ250,000 250,000រៀលបាទ250,000រៀលគីឡូធ្ងន់ណែប្រពន្ធដីក្តអើច្រឡំប្រពន្ធដីកដាមើលទៅគឺញាក់សាច់តែម្ដងឥឡូវបាទញីនោះវិញយកញីនោះផ្លែតខ្ញុំ review អញីវិញបងប្អូនទៅដឹងអីតម្លៃប៉ុន្មានគិតមើលសាក់ទីមើល1គីឡូហ្នឹងសិត1គីឡូហ្នឹងគឺសិតត្រីខំដែលប្រកួតទាំងអស់នេះអាធំនេះគឺចូលបានប៉ុន្មានហើយគិតមើលវាដាក់គែខុកគេប្រកួតបាន75ដងឈ្នះចំនួន56ដងបាទឈ្នះ56ដងបានពៀនចំនួនអាមិនពៀនឯមិនពៀនអាពៀនមេដៃមេដៃទូទូដាក់នៅកន្លងនេះអីមេដៃតែម្ចាស់ឥឡូវខ្ញុំយកឲ្យមកទប់ដាក់នៅឃ្លាំងឃ្លាំងត្រីបាទគឺបានច្រើនទេតាបាទគឺមិនតិចអនដៃណានេះខ្លាំងទេតាគីឡូ50ជាងហ្នឹងហើយអើយប្រាប់2គីឡូប្រាប់2គីឡូសិនមីញីនេះគឺគីឡូវាប្រាប់មីញីនេះគឺគីឡូវាគិតមើលប្រហែល3ខាំ3ខាំបាទឈ្មោះនេះវិញគឺធំធំណា4ខាំចិត្តចិត្តអ6 4ខាំចិត្ត6អេចិត្ត6មកត្រូវ4ខាំកត់ច្រឡំអាធំនេះ7ខាំគីឡូវា7ខាំញាក់សាច់តែម្ដងមក7ខាំរីឯអានេះវិញគឺគីឡូធ្ងន់ដែរមែនអត់ទេធ្ងន់អីដែរធ្ងន់លើកទី2បាទនេះគីឡូធ្ងន់គីឡូធ្ងន់យើងកើតសូវថតទេបាទព្រោះអីគីឡូធ្ងន់យើងអាប់ណានេះគីឡូធ្ងន់គ្រាន់មើលតែកែវគេអាប់រៀបចំគេដឹងថាគីឡូធ្ងន់ហ្នឹងថាមែនគីឡូធ្ងន់និយាយតែមិនទេបាទអានេះគឺគីឡូធ្ងន់បាទគឺគីឡូវាប្រហែលខ្ញុំបាទខ្ញុំនិយាយគឺ3.5ខាំ3.5ខាំបាទនេះវិញគឺគីឡូវា6ខាំបាទនេះវិញច្រឡំ5ខាំមិន5ខាំ8ខាំ9ខាំឥឡូវយកអាពីរនេះអួតគ្នាមើលចាំមើលដឹងថាមួយណាវាអួតស្អាតជាងនេះគឺអួតស្អាតមែនតើត្រីមួយសៀមបាទនេះគឺយើងដាក់អួតនោះបាទនេះបងប្អូនចាំមើលវាអួតណាចាំមើលបាទនេះគឺជាគីឡូធ្ងន់នេះគីឡូប្រៃណាអូនេះស្អាតមែនតើបាទសៀមគឺមើលទៅច្បាស់ទេបាទឥឡូវថតត្រីមើលថាហើយឈ្មោះចកវាក៏វែងវែងដែរបាទអូទៅណាបាត់វិញគឺស្អាតមែនតើតិចមកហើយនេះសៀមសៀមត្រីសៀមត្រីសៀមស្អាតស្អាតដែរបាទត្រីសៀមក៏ស្អាតដែរបាទឥឡូវថតយ៉ាមើលលើក៏បានដែរណែយ៉ាក់សាច់ទៅដល់បាទទោះបីវាអត់អួតគេក៏វាអួតដែរបាទខ្មែរហ្នឹងគឺខ្លាំងដែរនេះមើលកតុយញាក់សាច់ទៅដល់បាទ។ ហ្នឹងគឺតម្លៃវា70000ណាអាពេលខ្ញុំនិយាយហ្នឹងគឺ90000តែឥឡូវបើតាមចុះចោះឲ្យ70000ទេព្រោះឲ្យវាស្អាតពេកណាចង់តែលួចឲ្យបាត់បាត់ណាពីមុខណាព្រោះទៅនៅឯក៏ស្អាតដែរក្នុងធុងនេះក៏ស្អាតដែរណាអូអ្នកខ្លាំងណាស់បាទឥឡូវយើងយកគីឡូធ្ងន់នេះគីឡូធ្ងន់នេះគឺខំមើលចង់ផ្អាគាត់ដាក់ចូលជុលម៉ែឡើងគោទឹកនេះប៉ុន្តែដៃក្តោយើងហ្នឹងបុកវាចូលទលុះចូលប្រហោងវាមកនេះឥឡូវយើងយកវាទៅអួតឥឡូវទីខ្ញុំដាក់ដេញឲ្យមើលបងដាក់វាដេញឲ្យមើលខ្ញុំមើលណាដាក់វាចូលក្រោមអាហ្នឹងធំមែនតើបាទនេះខ្ញុំធំអត់ឥឡូវយើងចាប់វាដាក់លើទឹកឯងបាទណាឥឡូវចាប់ដៃមើលគីឡូធ្ងន់ណាស់បាត់ចាំចាប់ដៃនេះណាណែមើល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 ចូលដៃម្ចាស់នេះបាទអានេះគឺតំណប់តែម្ដងអូធ្ងន់ណាស់ធ្ងន់ណាស់ធ្ងន់ដល់ហើយធ្ងន់ដល់ហើយបាទតិចតិចតិចអាអ្នកមើលថាទូនោះអញសោតងាប់បាទធ្ងន់ណាស់បងមិនមែនដូចអាត្រីប៉ិនកូនដៃអេបានកូនដៃហ្មងរឿងគីឡូធ្ងន់អានេះអាគិតតែខ្ញុំចាំហ្នឹងអត់ចេះចាំនេះគីឡូធ្ងន់អានេះដាក់កោទឹកក៏វាមិនខំយើងណាបាទខ្លះវិញគឺខំគីឡូគឺធ្ងន់ប្រាប់ឲ្យច្បាស់7គីឡូចិត្តគាត់ខំតែម្ដង7គីឡូអី7គីឡូខាំ7ខាំបាទដូចខ្ញុំនិយាយមុនវីដេអូមិញហ្នឹងបាទចាំវីដេអូក្រោយខ្ញុំថតមេដៃពាត់ពាត់អស់ហ្នឹងណានេះមើលប៉ុន្មាន2 4 6ប្រែងចុះ2 4 5 5ណាក្នុងទូមានខំមួយនៅខំម៉ៅខ្មៅងប់នោះនោះខំឥឡូវនេះបើតាមឆ្កឹះវាឆ្កឹះវាវែងឥឡូវខ្ញុំជួបងគាត់ចែកឆ្ងល់ថាឆ្កឹះមើលមិនដឹងតែឆ្កឹះវែងឆ្កឹះញីឆ្កឹះឆ្មោចាប់បងប្អូនមើលហ្មងតោះនេះឆ្កឹះឆ្មោគឺឆ្កឹះវាវែងបាក់ថតទៅដល់ដៃមួយកាមេរ៉ាប្រើទៀតយ៉ាទៅណាបាត់វិញឆ្កឹះវាគឺឆ្កឹះវាវែងនេះគឺឆ្កឹះវាវែងអត់ឃើញឆ្កឹះវែងអត់ឃើញឆ្កឹះវែងអត់អាចឆ្កឹះនៅក្រោមពោះវាហ្នឹងគឺវែងគឺត្រីឆ្មោហើយហើយគឺត្រូវត្រីខ្លាំងហើយបាទហើយមួយទៀតដឹងថាត្រីវាចាស់ឬក៏មិនចាស់មើលទៅរូបរាងវាវាចាស់ឬក៏ចាស់ប្រាប់មួយទៀតត្រីចាស់គឺវាស្គមវាស្គមវាស្គមវាធាត់ទេនេះស្គមដល់នេះនេះណាស្គមដល់នេះអូនេះនេះត្រីចាស់វាចាស់ដែរតែប្រកួតបាន50ដងរៀងចាស់ដែរនេះ50ដង20ប្រហែលដងអេ50ដងហើយរៀងចាស់ដែរបាទបាទព្រៃនេះមិនក៏អានេះអ្នកសាច់ជាងគេបាទអ្នកសាច់ដល់បាទអានេះគឺស្អាតជាងគេដាក់អួតឲ្យមើលអានេះទុកវាម្ដងមិនសិនឯងទុកវាម្នាក់ឯងសិនឯងនេះដាក់អួតឲ្យមើលមើលមកហើយគីឡូធ្ងន់តាន់មែនតើឯងតែវាខូនគឺវាប្រកាត់ទៅនឹងឯងបាទគីឡូធ្ងន់បងប្អូនសៀមួយសៀមួយវីដេអូនេះអត់ឡាយណាបាទសៀមួយនេះបង្ហាញនេះបងមើលអីទៀតមើលវីដេអូនេះដល់ចប់ហើយបាច់ខានេះនេះអួតនេះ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 គីឡូធ្ងន់គីឡូធ្ងន់តែម្ដងបាទអូប៉ា1គីឡូចាស់ទេបាទណែណែអូស្អាតមែនតើបាទឃើញហើយឃើញហើយទើបដឹងថាអ្នកខ្លះគេថាត្រីខ្មែរយើងមិនស្អាតត្រីខ្មែរយើងមិនស្អាតចឹងណាស្អាតបាទត្រីខ្មែរយើងក៏ស្អាតដែរមិនមែនមានត្រីសៀមយើងទេមិនមែនគឺតែត្រីសៀមយើងស្អាតទេត្រីខ្មែរយើងក៏ស្អាតដែរនៅបឹងយើងនេះចត់នៅបឹងនៅអីណាវាមិនមែនមានតែត្រីគេណាត្រីយើងក៏ស្អាតដែរបាទបាទនេះគឺហើយទឹកត្រៀមដោបាទទឹកត្រៀមដោពេចរហូតណាដល់ដល់ឯងមើលត្រីទៅបាទលើយើងដាក់មីញីចូលម្ដងបាទពាក់ប្រកាច់បាញ់កូនច្រើនហើយតែយើងខ្ជិលបាទវាញីយកនេះដកឆ្មោចហើយពួកវាកំពុងតែអួតគ្នាសប្បាយអ៊ូអមែនតើបាទអត់តានេះទេគឺនៅតែម្នាក់ឯងស្ងាត់ស្ងាត់ឥឡូវដកឆ្មោចទេបាទដាក់មីញីចូលតែម្ដងបាទឥឡូវយើងដកអាឆ្មោចេញយើងមកដាក់មីញីចូលឥឡូវមីញីគឺខ្លាំងមែនតើបាទនេះឥឡូវមកមើលមីញីមកមើលមីញីមីញីគឺខ្មៅវាមិនខ្មៅទេលក្ខណៈថាសខ្មៅអូខ្មៅដែរអីចាអីចូលទឹកអីអត់អីឥឡូវថាពីរបៀបមើលញីនេះបង្ហាញកាមេរ៉ាបង្ហាញកាមេរ៉ា 5,000នេះពូវាគឺសគឺញីអីកាលណាពូវាសគឺញីអីបាទបើកាលណាពូវាអានេះមិនខ្មៅណាកាមេរ៉ានេះរៀងមើលរៀងខ្មៅតែពូសគឺញីអីឃើញរៀងវាទូតរៀងវាទូតបាទកាមេរ៉ាឃើញមើលវាមិនបានមកកូនដៃមកនេះនេះមិនបានមកកូនដៃបងបាទបានមកកូនដៃទេចាញ់អានេះចាញ់អានេះឯងអានេះឡើងពេញដៃនេះឯងហ្នឹងពេញដៃកដាដៃកដាយបាទឥឡូវនេះគឺយើង review ញីហើយបាទញីខ្ញុំ rate ឲ្យ7បាទគឺវាស្អាតស្អាតត្រង់ពណ៌វារៀងស្មៅហើយរៀងសស្លេកញីវា review វាឲ្យប៉ុណ្ណឹងហើយចាប់ញីដកញីឥឡូវយើងដកញីចេញមកបាទផ្លឹបមួយខោមកតុបបែក review អានេះគឺឈ្មោះវាក្តារក្តៅ។